វត្តមកគឺនៅក្នុងសេចក្តីខ្លីថាមនុស្សល្អសំខាន់ជាងអ្វីៗទាំងអស់ក្នុងសេចក្តីអធិប្បាយថាក្នុងលោកនេះมันមានអ្វីដែលសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អនោះឡើយណាថាម្ដងទៀតណាដើម្បីចៅបានចាំថាក្នុងលោកនេះมันមានអ្វីដែលសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អនោះឡើយនឹងឯងចឹងគឺមេត្តាបិតាក៏សំខាន់សម្រាប់យើងណាណារៃលែងណាកល្យាណមិត្តមិត្តល្អរបស់យើងរហូតដល់ទៅលោកគ្រូអ្នកគ្រូរហូតដល់ទៅព្រះសម្មាសម្ពុទ្ធក៏ណាក៏សំខាន់សម្រាប់យើងណាក៏ប៉ុន្តែអ្នកដែលជួយខ្លួនយើងបាននឹងឯងជាទីបំផុតដែលសំខាន់ជាងអ្នកណាណាទាំងអស់ព្រោះថាបើយើងមិនបានជួយខ្លួនឯងហើយអ្នកដតីណាណាក៏មិនអាចនឹងជួយយើងបានដែរចឹងដូចថាយើងមិនព្រមធ្វើជាកូនល្អមិនព្រមធ្វើជាសិស្សល្អមិនព្រមធ្វើជាប្រជាពលរដ្ឋល្អមិនព្រមធ្វើជាពុទ្ធបរិស័ទល្អទៅហើយដូចជាថារថយន្តហ្នឹងវាខូចទៅហើយអញ្ចឹងទោះជាអ្នកបើកនឹងប្រកែយ៉ាងម៉េចក៏ដោយក៏វាមិនអាចថាឲ្យរថយន្តហ្នឹងទៅមុខបានដែរណាដូចជារទេះដែលវាបាក់ទៅហើយអញ្ចឹងហ្នឹងឯងអ្នកដែលជាសារថីហ្នឹងប្រកែបរថនឹងយ៉ាងណាក៏វាមិនអាចថានឹងធ្វើយ៉ាងម៉េចឲ្យរថនឹងឲ្យរទេះនឹងទៅបានព្រោះវាបាក់វាខូចទៅហើយនឹងឯងបើយើងតាំងចិត្តធ្វើជាមនុស្សល្អជាកូនល្អចឹងទៅយើងក៏អាស្រ័យណាមេត្តាបិតាទូមានព្រានបដៅដែលបានចិញ្ចឹមបីបាច់ខែរសាមកនឹងអាស្រ័យលោកគ្រូអ្នកគ្រូអាស្រ័យអាចញាធัวដែនដីអាស្រ័យអ្នកដតីនឹងអាចជួយយើងបានបើយើងមានបំណងធ្វើជាមនុស្សល្អអានឹងគឺថាយើងអាស្រ័យនឹងកល្យាណមិត្តអ្នកដតីក្រៅពីខ្លួនយើងនឹងគឺបានត្រឹមតែជាកល្យាណមិត្តរបស់យើងកាលណាបើយើងព្រមធ្វើជាមនុស្សល្អហើយគឺថាពឹងពាក់អាស្រ័យអ្នកដតីនឹងឲ្យជួយណែនាំជួយប្រាប់ជួយបញ្យលតែបើយើងមិនព្រមធ្វើជាមនុស្សល្អអញ្ចឹងយើងសែបគប់ជាមួយនឹងសភាវៈអាក្រក់យើងចោះចូលជាមួយនឹងបាបទៅហើយមិនអាចអ្នកដតីណាជួយយើងបានឡើយហើយភ្នំមាសភ្នំប្រាក់ដោះផុសនៅនឹងក្រោយផ្ទះយើងបណ្ណាក៏មិនសំខាន់អ្វីមិនអាចនឹងជួយអ្វីយើងបានដែរបើយើងបាត់បង់នៅសភាវៈល្អទៅហើយមានអ្វីមកល្អជំនួសយើងបានទៀតអាសភាវៈល្អដែលបាត់បង់ទៅនេះណាអត់មានអ្វីមកជំនួសបានទេជំនួសយ៉ាងម៉េចបើយើងវាជាមនុស្សអាក្រក់ទៅហើយហ្នឹងឯងមានស្អីមកធ្វើជាសភាវៈល្អដើម្បីឲ្យយើងបានទៅជាមនុស្សល្អទៅកើតហ្នឹងឯងអញ្ចឹងគឺយើងជាមនុស្សល្អនេះណាសំខាន់សម្រាប់ខ្លួនយើងណាស់ដែលអាចឲ្យយើងរួចអំពីមនុស្សអាក្រក់
គេណារួចអំពីកូនអាក្រក់រួចអំពីសិស្សអាក្រក់រួចអំពីប្រជាពលរដ្ឋអាក្រក់រួចអំពីពុទ្ធបរិស័ទអាក្រក់នឹងបានគឺដោយសារខ្លួនយើងនេះឯងចឹងដែលត្រូវរក្សានៅសភាវៈល្អក្នុងចិត្តសន្តានរបស់យើងអញ្ចឹងក្នុងសេចក្តីអធិប្បាយនៃប្រធានបទដ៏ខ្លីត្រង់ដែលថាក្នុងលោកនេះមិនមានអ្វីដែលសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អទេអញ្ចឹងយើងត្រូវរក្សាសេចក្តីល្អនឹងឯងទុកសម្រាប់ជីវិតរបស់យើងសេចក្តីល្អជាសភាវៈល្អទាំងដោយភាសាព្រះធម៌ជាបរមត្ថនឹងណាកុសលាធម្មាណាកុសលាធម្មាដែលប្រសង់សូត្រនឹងគឺថាជាពួកធัวដែលជាកុសលនឹងមានតម្លៃដោយខ្លួនឯងមិនមែនជារឿងសន្និមត់របស់សង្គមដែលថាគេសន្និមត់ថាល្អក៏ល្អទៅបើគេមិននិយមគេមិនរាប់អានទេក៏វាអាក្រក់ក៏វាអាប់អោនក៏វាថោកទាបទៅគឺអត់មែននៅលើសង្គមសន្និមត់ថាថ្លៃបានថ្លៃសង្គមថាថោកក៏ថោកទៅតាមសង្គមសន្និមត់ទេគឺសភាវៈល្អនឹងគឺល្អដោយខ្លួនឯងផុតពីការសន្និមត់របស់មនុស្សសត្វទាំងឡាយហើយតម្លៃឧទាហរណ៍ថាក្រូចឆ្មាខែប្រាំងវាថ្លៃទៅគឺថាចេះតែឡើងថ្លៃទៅបានហើយមិនអីទេហ្នឹងឯងគេទិញយកទៅ8ហាងបបោហាងកាទៀវអីហ្នឹងថ្លៃប៉ុណ្ណាក៏គេចេះទិញទៅវាមិនមែនដល់ទៅថ្លៃដូចមាសប្រាក់អីណាទេគេទិញយកទៅហើយគេលក់បបោលក់កាទៀវអីចឹងទៅក៏គេចំណេញបានច្រើនណាស់អញ្ចឹងយើងក៏ចេះតែឡើងថ្លៃទៅបានហើយពីព្រោះវាក្រប៉ុន្តែដល់ទៅខែវស្សាគេដូចស្វាយអីស្វាយល្មៀតអីចឹងទៅដល់ពេលរដូវវាផ្លែទាំងអស់គ្នាទៅវាថោកទៅតាមនឹងចឹងទៅអាហ្នឹងវាជារឿងដែលមនុស្សសន្និមត់ណាទៅតាមសបោឬក៏ទៅតាមដែលវាក្រអីចឹងទៅអាហ្នឹងថ្លៃទៅក៏តាមដែលវាក្រដល់ទៅវាថោកទៅតាមដែលវាសបោអាហ្នឹងវាជារបស់ដែលមនុស្សយើងសន្និមត់ប៉ុន្តែសភាវៈល្អនេះគឺថាល្អដោយខ្លួនឯងអត់មានអ្នកណាមកសន្និមត់កំណត់ឲ្យល្អឬមិនល្អទេដែលហៅថាកុសលាធម្មាពួកធัวដែលជាកុសលល្អដោយខ្លួនឯងហើយអាស្រ័យនៅក្នុងបុគ្គលណាធ្វើឲ្យបុគ្គលនឹងល្អទៅតាមសភាវៈដែលល្អហ្នឹងអញ្ចឹងគឺថាបងប្អូនកូនចៅទាំងអស់បានយល់ដឹងអំពីគុណតម្លៃនៃជីវិតមនុស្សដែលមានតម្លៃគឺដោយសភាវៈដែលថ្លៃហ្នឹងដូចថាស្ករវាទៅនៅក្នុងម្សៅអីអីទៅវាទៅជានំផ្អែមទៅនៅក្នុងបបោហ្នឹងឯងដាក់ស្ករទៅវាទៅជាបបោផ្អែមទៅដាក់ខ្ទិះទៅបកផ្លែមៀនដាក់ទៅក៏ទៅជាបបោមៀនទៅតែវាផ្អែមដោយសារតែស្ករហ្នឹងគឺសភាវៈល្អហ្នឹងអាស្រ័យនៅក្នុងបុគ្គលណាបុគ្គលនោះឯងគឺជាបុគ្គលល្អពិតគឺល្អទៅតាមសភាវៈដែលល្អហ្នឹងឯងហើយតើសភាវៈដែលល្អហ្នឹងគឺស្អីទៅអាហ្នឹងគឺបងប្អូនកូនចៅបានជ្រាបហើយអ្វីដែលយើងមានខ្លួនយើងជាឧបមាបាលីហៅថាអត្តានឹងឧបមាំងកត្វា
គឺថាធ្វើខ្លួនយើងឲ្យជាឧបមាដែលយើងស្រឡាញ់ខ្លួនយើងយើងត្រូវការឲ្យយើងបានសុខចាំទៅយើងមានសន្តាននៃចិត្តយើងនឹងជាគ្រឿងប្រៀបធៀបអ្នកដតីក៏ត្រូវការសុខយើងស្រឡាញ់ឪពុកម្ដាយយើងស្រឡាញ់បងប្អូនយើងឪពុកម្ដាយយើងចាំទៅលោកគ្រូអ្នកគ្រូយើងចាំទៅយើងប្រៀបធៀបចិត្តយើងចិត្តគេណាទ្រូងយើងទ្រូងគេថ្លើមយើងថ្លើមគេទៅតាមនឹងទៅយើងយល់ថាអ្នកដតីនឹងឯងក៏ស្រឡាញ់សេចក្តីសុខស្រឡាញ់មេត្តាបិតាបងប្អូនចឹងទៅចឹងទៅគឺថាយើងមានទឹកចិត្តយើងមានទឹកចិត្តដើម្បីនឹងថាការដែលផ្ដល់បកុលនៅប្រយោជន៍សុខឲ្យដល់អ្នកដតីនឹងមើលកាលដែលអ្នកដតីផ្ដល់បកុលប្រយោជន៍សុខឲ្យយើងយើងសប្បាយចិត្តនឹងយ៉ាងណាយើងមានខ្លួនយើងជាគ្រឿងប្រៀបធៀបជាឧបមាយើងក៏លើកឡើងនៅសភាពបែបនឹងឯងចឹងគឺថាជាទឹកចិត្តផ្ដល់បកុលប្រយោជន៍សុខនឹងឲ្យដល់អ្នកដតីហើយកាលដែលអ្នកដតីមកបៀតបៀនយើងភ័យយើងខ្លាចហ្នឹងឯងអាហ្នឹងគឺថាយើងក៏មិនកប់បីទៅបៀតបៀនអ្នកដតីព្រោះយើងយកខ្លួនយើងជាគ្រឿងប្រៀបធៀបហ្នឹងឯងហើយដល់អ្នកដតីនឹងឯងបានផ្ដល់បកុលប្រយោជន៍សុខឲ្យយើងយើងសប្បាយចិត្តអញ្ចឹងគឺថាការដែលយើងមិនបានបៀតបៀនដល់អ្នកដតីហើយថែមទាំងបានប្រព្រឹត្តនៅអ្វីៗដែលជាប្រយោជន៍សុខអញ្ចឹងទៅមេត្តាបិតាណែនាំឲ្យកូនចៅនឹងមានទឹកចិត្តល្អចេះឲ្យទានអញ្ចឹងទៅទូមានកុំឲ្យយើងប្រកាន់ខ្លួនថាជាតកូលអ្នកមានទ្រព្យសម្បត្តិអីអីចឹងទៅយើងមើលងាយមើលថោកកូនអ្នកក្រអីអីចឹងទៅកុំទៅចិត្តកុំទៅក្បែរកុំទៅនិយាយល្អអីអីជាមួយអីចឹងជួនកាលកូនចៅក្រទ្រព្យសម្បត្តិមែនប៉ុន្តែមានចិត្តស្មោះមានកល្យានធម៌អានឹងឯងដែលយើងត្រូវសើបគប់ជាមិត្តភក្តិកណាចឹងគឺមេត្តាបិតាណែនាំកូនចៅនឹងឲ្យមានទឹកចិត្តពាក្យថាទឹកចិត្តនឹងគឺថាសំខាន់ណាស់ណាសំបីតែក្នុងពិធីអភិសេកព្រះជាឬក៏អភិសេកបច្ចៅអធិការព្រះអនុគុណព្រះមេគុណស្រោចស្រពព្រះសគុណវិរីចម្រើនបជនមេត្តាបិតាក៏មានពិធីស្រោចនៅព្រះសគុណវិរីណាទឹកក៏អូបទឹកដែលអប់ទៅដោយផ្កាគឺជាតំណាងទឹកចិត្តតំណាងទឹកចិត្តកូនចៅនឹងគឺថាល្អណាស់ដើម្បីស្រោចស្រពទៅលើមេត្តាបិតាបុព្វការីជនអ្នកដែលមានឧបការៈមុនសពគ្រប់ទាំងអស់ទាំងគ្រូឧបជាយាចាទាំងព្រះចៅអធិការទាំងព្រះអនុគុណព្រះមេគុណអីអីជាដើមនឹងដែលធ្វើនៅពិធីអភិសេកស្រោចស្រពព្រះសគុណវេរីនឹងសម្ដែងពីទឹកចិត្តគឺទឹកចិត្តគឺពាក្យថាទឹកហ្នឹងគឺមានច្រើនណាស់ដោយយើងទៅតែភ្លៀងហើយហ្នឹងទឹកភ្លៀងគាត់ណាស្រោចស្រពដីព្រៃព្រឹក្សាច្បារដំណាំឲ្យបានរស់ដោយសារទឹកភ្លៀងហ្នឹងមានស្មៅដុះទៅជាចំណីអាហារសត្វពាហនៈគោក្របីហ្នឹងជាដើមនោះយើងក៏រស់នៅបានដោយអាស្រ័យមានទឹកភ្លៀងហ្នឹងហើយទឹកអីផ្សេងទៀតណាទឹកមាត់យើងក៏
សំដៅទៅលើពាក្យសំដីនឹងឯងទឹកមាត់ស្រាបទឹកមាត់ប្រៃអីហ្នឹងនិយាយទៅគេមិនស្ដាប់ថាទឹកមាត់ស្រាបនិយាយទៅគេស្ដាប់អញ្ចឹងទៅថាហ្នឹងទឹកមាត់ប្រៃអញ្ចឹងទៅនិយាយបានប្រយោជន៍និយាយបានការនិយាយឲ្យអ្នកស្ដាប់នឹងឯងបាននៅការចេះដឹងបាននៅបញ្ញាអញ្ចឹងគឺថាទៅជាមធុភេណីសំដីផ្អែមដោយទឹកខ្មុំឬក៏បុផៈភេណីសំដីផ្កាបុផៈហ្នឹងបុផាហ្នឹងបុផៈភេណីភេណីហ្នឹងពាក្យសំដីផ្កានិយាយទៅគឺថាល្អដោយផ្កាចេញពីមាត់អញ្ចឹងគឺថាក៏អូបទៅអញ្ចឹងតែម្ដងបានដល់យើងនិយាយដោយពាក្យពិតគឺណាប្រសិជ្ជាការនិយាយភូតភោកុហកបោកប្រាស់ញុះញង់ចាក់បោតគឺយើងនិយាយឲ្យអ្នកដតីមានការព្រមព្រៀងគ្នានិយាយឲ្យអ្នកដតីនឹងឯងមានសេចក្តីសុខមានការចេះដឹងនឹងឯងគឺជាបុព្វភាណីសំដីផ្កាអញ្ចឹងគឺយើងមានសេចក្តីល្អពីខាងក្នុងមកវាចេញតាមមាត់នឹងមកគឺថាវាល្អអញ្ចឹងទៅឲ្យអ្នកដតីនឹងឯងពីរស់ពិសាបានការចេះដឹងដោយពុទ្ធអង្គទ្រង់ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធប្រទានពធុទេសនា45ឆ្នាំ45ប្រវត្តិសាស្ត្រហ្នឹងគឺដោយប្រពុតដីកាញាំងមនុស្សនិងទេវតាឲ្យមានការចេះដឹងហើយយកការចេះដឹងនឹងឯងកំចាត់បងសេចក្តីល្ងងនៅក្នុងជីវិតក្នុងចិត្តសន្តានដោយប្រពុតដីកាហ្នឹងហៅថាមធុភានៃសំដីទឹកខ្មុំនឹងគឺសំខាន់ណាស់គឺពាក្យសំដីចឹងប្រព្រឹត្តទៅដើម្បីកំចាត់បងសេចក្តីល្ងងពីព្រោះសេចក្តីល្ងងនឹងជាកំពូលសត្រូវជាមួយនឹងខ្លួនយើងណាហ្នឹងឯងគ្រប់អង្គគ្រប់គ្នានឹងគឺយើងត្រូវដឹងថាកំពូលសត្រូវជាមួយនឹងយើងនឹងគឺសេចក្តីល្ងងដីល្ងងនឹងតែនាំឲ្យយើងមានសេចក្តីទុកទាំងក្នុងជាតិនេះទាំងក្នុងវដ្តសង្សារដែលប្រព្រឹត្តតទៅទៀតមិនរួចផុតចាកទុកនឹងគឺមកពីសេចក្តីល្ងងនឹងឯងដែលច្រានទម្លាក់សត្វលោកនឹងឲ្យធ្លាក់ចូលទៅក្នុងសេចក្តីទុកនឹងគឺដោយសេចក្តីល្ងងចឹងឯងគឺមានរឿងដែលសម្ដែងជាគតិមានខ្លាឃ្មុំនឹងស្មោះត្រង់ជាមួយនឹងម្ចាស់ណាស្មោះត្រង់ណាហើយក៏ម្ចាស់នឹងហត់នឿយសម្រាកក្នុងព្រៃឲ្យខ្លាឃ្មុំនឹងឯងជួយយាមជួយមើលថែកុំឲ្យសត្វអីអីវាមកសត្វសាហាវអីផ្សេងផ្សេងវាមិនហ៊ានមកទេវាខ្លាចខ្លាឃ្មុំនឹងប៉ុន្តែរុយមានខ្លាចអីវាមកទុំច្មោះម្ចាស់នឹងខ្លាឃ្មុំនឹងក៏ស្រឡាញ់ម្ចាស់បក់ដេញរុយនឹងចឹងទៅហើយក៏រុយនឹងវាហើទៅវាមកទុំវិញចឹងទៅវាធ្វើឲ្យខ្លាឃ្មុំនឹងឯងខឹងនឹងរុយនឹងអស់យ៉ាងភ្លេចគិតថារុយនឹងទុំនៅនឹងក្បាលម្ចាស់លើកដុំថ្មប៉ុណ្ណានៃគប់រុយនឹងឯងងាប់ឯងអត់ខ្លាចអញឯងអត់រត់ផងទៅបែកក្បាលម្ចាស់ស្លាប់ទៅអាហ្នឹងគឺចង់បញ្ជាក់ថាស្មោះមែនប៉ុន្តែល្ងងឃើញណាងងអញ្ចឹងគឺថាមនុស្សយើងត្រូវមានភាពស្មោះគឺសិលចរិយាធម៌ហើយគឺមានការចេះដឹងនឹងទៀត
ត្រូវឲ្យបងប្អូននឹងយល់ពីតម្លៃនៃជីវិតហ្នឹងឯងដែលសិក្សាអំពីថាអ្វីដែលជាសេចក្តីល្អសម្រាប់ជីវិតរបស់យើងហ្នឹងវាមានកត្តា2យ៉ាងមួយគឺចំណេះដឹងមួយទៀតគឺគុណធម៌កត្តា2យ៉ាងនេះឯងដែលសម្រាប់ធ្វើឲ្យចៅចៅហ្នឹងបានទៅជាមនុស្សល្អតាមភាសាធัวដែលហៅថាវិជ្ជាចរណៈសម្បណ្ណោសោសេថោទេវមានុសេគឺថាវិជ្ជាចំណេះដឹងចរណៈការប្រព្រឹត្តល្អនេះឯងធ្វើឲ្យមនុស្សនឹងបានប្រសើរជាងមនុស្សនិងទេវតាទាំងឡាយទាំងពួងបាននឹងឯងសំខាន់ណាស់អញ្ចឹងគឺថាការដែលយើងមាននៅគុណធัวហើយគុណធម៌ចរិយាធម៌ល្អហើយត្រូវមានចំណេះដឹងនេះឯងសំខាន់ណាស់ចំណេះដឹងហ្នឹងมันអាចជាមនុស្សល្ងង់បានទេណាហ្នឹងឯងមានរឿងនៅក្នុងបជាដកព្រះបរមពោធិសត្វដែលថាព្រះបរមពោធិសត្វគឺព្រះអង្គមុននឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធព្រះអង្គនៅក្នុងការបំពេញអភិនិហាបារមីដើម្បីបានជាព្រះសម្មាសម្ពុទ្ធហ្នឹងឯងនឹងហៅថាបរមពោធិសត្វពាក្យថាពោធិសត្វគេណាពោសអោធัวសអ៊ីសតជើងវัวហ្នឹងសត្វថ្វៈហ្នឹងប្រែថាជាប់ចម្ពាក់ពោធិប្រែថាត្រាស់ដឹងគឺព្រះអង្គជាប់ចម្ពាក់នឹងការត្រាស់ដឹងព្រះអង្គត្រូវបំពេញសេចក្តីល្អឲ្យបានជាពុទ្ធហ្នឹងឯងក្នុងកាលនោះព្រះអង្គនៅជាអ្នកជំនួញជួយដោដើរទិញរបស់របរអីតាមផ្លូវអីអីផ្ទះមួយទៅផ្ទះមួយហើយគាត់ទៅសំណាក់នៅរោងជាងឈើមួយហើយជាងឈើហ្នឹងគាត់កំពុងធ្វើកិច្ចការងារពេលប្រលប់ប្រលប់មូសវាចេញពេលហ្នឹងហើយក្បាលគាត់ទំពេកទៀតមូសវាខំកដាលក្បាលគាត់ហ្នឹងគាត់ថាមើលអាកូនដេញមូសពីក្បាលអើមើលអើវាជាប់ដៃរវល់ដៃទាំងពីរហ្នឹងរួចតែមកបក់ដេញមូសហ្នឹងបានផងកូនមានជាតិជាមនុស្សល្ងង់ចឹងណាបាទអើចាំកូនបហាមូសឲ្យឪលើកបថៅផ្លែធំមកហ្មងទៀតហើយមិនមែនមកពីមុខឪទេពីក្រោយមកពីមុខក្រាន់កាត់ឃើញពីក្រោយកាប់មូសពុះក្បាលឪជាពីរអាហ្នឹងមើលមើលបំណងសម្លាប់មូសប៉ុន្តែជាតិជាមនុស្សល្ងង់ចឹងណាហើយព្រះបរមពោធិសត្វនៅនឹងឧទានមកមកទៅឧទានលន់មាត់លន់មាត់ថាមានបណ្ឌិតជាសត្រូវប្រសើរជាងមានមិត្តជាមនុស្សល្ងង់គឺណាមានបណ្ឌិតជាសត្រូវប្រសើរជាងមានកូនល្ងង់គឺណាកូនល្ងង់មានបណ្ឌិតជាសត្រូវគឺបណ្ឌិតមិនបានមកយល់យើងជាសត្រូវកនុំគុំស្អប់ជាបាទបៀតបៀនអីយើងទេយើងទេស្អប់បណ្ឌិតខ្លួនឯងអានឹងវាជារឿងដែលយើងចិត្តតែស្អប់ទៅហើយវាអត់អីទេបណ្ឌិតនឹងមិនបានមកបៀតបៀនអីយើងអីអីចឹងទេលោកមានសេចក្តីអត់ធន់លោកមានការពិចារណាប្រព្រឹត្តទៅក្នុងគុណធម៌ថ្លៃថ្នូរនឹងឯងទីបំផុតយើងនឹងសិក្សាបានពីបណ្ឌិតនឹងចឹងទៅវិញទេក៏ប៉ុន្តែណែមានមិត្តល្ងង់មានកូនល្ងង់នឹងឯងចឹងដែលធ្វើឲ្យយើងស្លាប់បានណាស្លាប់បានដូចជាឪពុកនឹងឯងហើយក៏មានមានតែរឿងប៉ុណ្្នឹងទេស្តៀងគ្នាហ្នឹងមានទាសីលោកសិទ្ធិអនាតបិណ្ឌិតហ្នឹងខឹងនឹងរុយទាំងខឹងនឹងរុយរុយទុំម្ដាយឈឺហ្នឹងបក់ចោះបក់ឡើងទៅខឹងនឹងរុយភ្លេចណាទាំងភ្លេចណាលើករេបុកស្រូវវាយរុយដែលទុំនៅនឹងម្ដាយប៉ុណ្្នឹង
នឹងឯងវាយតលស្លាប់ស្លាប់ម្ដាយដាក់មកភូចំកន្លែងស្លាប់វាយរុយសោះនឹងស្លាប់ម្ដាយនឹងក៏មានហើយជារឿងពិតក្នុងសម័យពុទ្ធកាលមានមនុស្សល្ងង់អញ្ចឹងនេះគឺបានជាបកលាធិដ្ឋានលើកជាបុគ្គលនឹងជាទីតាំងដើម្បីឲ្យកូនចៅនឹងយល់ថាបុគ្គលល្ងង់ខ្លៅចឹងជាកំពូលសត្រូវជាមួយនឹងខ្លួនឯងហើយក៏ជាសត្រូវនឹងអ្នកដតីចឹងកូនចៅសិក្សារៀនសូត្រទៅធ្វើកិច្ចការងារអីក៏ធ្វើទៅតាមសមត្ថភាពដែលអាចធ្វើទៅបានមិនជាថ្មីទេឲ្យតែមានចំណេះដឹងសមគួរសម្រាប់កិច្ចការងារតាមសមត្ថភាពកុំឲ្យតែថាវាខ្វះសមត្ថភាពក្នុងឋានៈរបស់ខ្លួននឹងឯងក្នុងការដឹកនាំអីអីចឹងទៅវានាំមកនៅសេចក្តីទុកនាំមកនៅសេចក្តីវិនាសឲ្យដល់សង្គមកិច្ចការងារទាំងអស់នឹងមិនបានសម្រេចពីព្រោះតែខ្វះការចេះដឹងនឹងឯងអញ្ចឹងគឺថាការងារតូចតាចឋានៈទាបអីមិនសំខាន់ទេតែសំខាន់គឺថាឲ្យតែមានសមត្ថភាពក្នុងកិច្ចការងាររបស់ខ្លួនយើងចេះតែប្រព្រឹត្តទៅបានហើយចំណេះដឹងនិងគុណធម៌កុំឲ្យតែខ្វះសមត្ថភាពនៅក្នុងឋានៈរបស់ខ្លួនអានឹងឯងអញ្ចឹងយើងយល់ថាការដែលយើងល្ងង់នេះណាមិនមែនជាសត្រូវជាមួយនឹងយើងតែប៉ុណ្្នឹងទេទាំងគឺជាសត្រូវជាមួយនឹងអ្នកដតីជាមួយក្រុមគ្រួសារជាមួយនឹងសង្គមជាតិថែមទៀតផងអញ្ចឹងកូនចៅខំរៀនឲ្យបានចេះដឹងនៅក្នុងសង្គមហ្នឹងហើយសិក្សាផ្លូវលោកហើយផ្លូវធម៌ទៀតក៏ណាសំខាន់ដែលណែបៃតាមេត្តាណាលោកនាយកនាយិកាលោកគ្រូអ្នកគ្រូដែលហៅយើងកូនកូនហ្នឹងដែលបានរៀបចំកម្មវិធីហ្នឹងគឺដើម្បីផ្សារភ្ជាប់មโนសញ្ចេតនារបស់យើងដែលមានមេត្តាបិតាជាដូនជាតាជាអ្នករាប់អានពុទ្ធសាសនាហ្នឹងឲ្យយើងមានតិចហ្នឹងបានលើពធហ្នឹងនឹងគឺជាសេចក្តីអធិប្បាយក្នុងប្រធានបទដែលថាយើងជាមនុស្សល្អហ្នឹងតើវាល្អយ៉ាងម៉េចគឺដោយចំណេះដឹងនិងគុណធម៌យើងមានតែចំណេះដឹងខ្វះគុណធម៌ក៏មិនបានដែរក៏ដូចជាផ្កាណាផ្កាដែលពណ៌ល្អរាងល្អប៉ុន្តែវាអត់មានក្លិនក្រអូបអញ្ចឹងក៏វាមិនតន់សក់គ្រប់ឲ្យយើងពេញចិត្តដែរគឺថាពណ៌ល្អរាងល្អហើយមានក្លិនក្រអូបទៀតណាដូចណាអាលីលីអីនេះណានឹងឯងមើលណារាងល្អហើយមានក្លិនក្រអូបទៀតហ្នឹងហើយផ្កាចប៉ាផ្កាម្លិះអីអីចឹងទៅគឺថាពណ៌រូបរាងសល្អស្អាតទៅតាមហ្នឹងហើយក្លិនក្រអូបចឹងគឺតល់តែអញ្ចឹងណាតល់តែថាមានចំណេះដឹងហើយមានគុណធម៌មានចរិយាធម៌មានតែវិជ្ជាខ្វះចរិយាប្រៀបដូចបុប្ផាដែលខ្វះគុណធាខ្វះក្លិនក្រអូបហ្នឹងហ្នឹងឯងអាហ្នឹងឃើញណាមានតែវិជ្ជាតែខ្វះចរិយាចរិយាការប្រព្រឹត្តល្អហើយតែសុខចរិយាហ្នឹងណាហ្នឹងឯងប្រៀបដូចបុប្ផាដែលខ្វះគុណធាប៉ុន្តែមានចរិយាតែខ្វះវិជ្ជាប្រៀបដូចផ្លែល្វារលោងតែក្រៅអញ្ចឹងវាអត់តាន់គ្រប់ហ្នឹងឯងផ្លែល្វារលោងស្អាតក្រៅមែនប៉ុន្តែអាខាងក្នុងមួងហ្ន
ហ្នឹងឯងឬក៏ថាវាមិនមានសាច់អីស្អីដើម្បីនឹងថាឲ្យវាឆ្ងាញ់ពិសាដោយសាវម៉ាវឬក៏ដោយជាមង្ឃុតឬដោយខ្នុលអីចឹងទៅណាអាហ្នឹងឯងចឹងគឺថាតលតែមានទាំងព្រមទាំងវិជ្ជានិងចរិយានិងវិជ្ជានេះណាបើពោលនៅក្នុងភាសាពធូពងខ្ពស់ណាស់ណាអរិយមេអង្គ8សង្គ្រោះចូលក្នុងវិជ្ជានិងចរិយានឹងឯងក្រណដោពាក្យចរិយាថាជាចរណៈនឹងឯងគឺសម្មាទិដ្ឋិសម្មាសង្កប្បៈនេះសង្គ្រោះនៅក្នុងវិជ្ជាទៀតហើយអង្គមគ6ទៀតសង្គ្រោះនៅក្នុងចរណៈឬក៏ម្យ៉ាងទៀតសម្មាទិដ្ឋិសម្មាសង្កប្បៈនេះសង្គ្រោះក្នុងវិបស្សនាអង្គមគ6ទៀតនៅក្នុងសមថៈចឹងអរិយមេអង្គ8ហៅថាវិជ្ជានិងចរណៈក៏បានហៅថាសមថៈវិបស្សនាក៏បានអានឹងសំខាន់ណាស់ណាទាំងផ្លូវលោកទាំងផ្លូវធម៌ចឹងកូនចៅចាំណាកតា2យ៉ាងដែលសម្រាប់ឲ្យកូនបានជាមនុស្សល្អមួយចំណេះដឹង2គុណធម៌នឹងឯងគឺថាជាគូដ៏មានតម្លៃថ្លៃបវរសម្រាប់ជីវិតរបស់យើងអញ្ចឹងគឺសំខាន់ណាស់សម្រាប់ខ្លួនយើងដែលយើងបានរួចពីមនុស្សបាបគឺណាដែលហៅថាមនុស្សឆ្លាតណាកូនចៅចាំថារឿងឆ្លាតក្នុងโลกនេះចេះធ្វើយន្តហោះចេះធ្វើរថយន្តចេះធ្វើទូរទស្សន៍ទូរស័ព្ទអីប៉ាកែណាប៉ុន្តែมันអាចចេះធ្វើចិត្តខ្លួនឯងឲ្យសុខឲ្យស្ងប់អីទៅបានទេតាល់តែណែមកអប់រំនៅក្នុងគុណធម៌ហ្នឹងចរិយាធម៌ហ្នឹងអញ្ចឹងគឺថាក្នុងការដែលកូនចៅអាចនឹងប្រព្រឹត្តទៅដោយគុណធម៌ចរិយាធម៌ដែលបានទៅជាមនុស្សល្អហ្នឹងគឺសំខាន់សម្រាប់ខ្លួនឯងគឺក្នុងការដែលយើងចាំថាអ្វីដែលល្អសម្រាប់យើងគឺភ្នំមាសភ្នំប្រាក់គឺភ្នំមាសភ្នំប្រាក់ដែលផុសនៅនឹងក្រោយផ្ទះយើងក៏មិនសំខាន់សម្រាប់យើងដូចដែលខ្លួនយើងជាមនុស្សល្អពីព្រោះពាក្យថាមនុស្សឆ្លាតតាមផ្លូវពធគឺជាមនុស្សដែលចេះជួយខ្លួនឯងឲ្យរួចពីបាបឃើញទេអានឹងហៅថាមនុស្សឆ្លាតក្នុងផ្លូវពធណាក្នុងពុទ្ធសាសនាគឺអ្នកណាដែលចេះជួយខ្លួនឯងឲ្យរួចពីបាបសភាវៈអាក្រក់បាបហ្នឹងហៅថាមនុស្សឆ្លាតហើយហើយដែលអ្នកមានបញ្ញាក្នុងពុទ្ធសាសនាគឺយើងមិនហៅអ្នកប្រាជ្ញអីខាងក្រៅនឹងទេអានឹងសន្និមត់ទៅតាមហ្នឹងតែនៅក្នុងពុទ្ធសាសនានេះដែលហៅថាអ្នកប្រាជ្ញគឺអ្នកដែលចេះជួយខ្លួនឯងឲ្យរួចពីសេចក្តីទុក្ខកណាគឺសេចក្តីទុក្ខដែលវាកើតមកអំពីចិត្តដែលមិនស្ងប់នឹងឯងអញ្ចឹងអ្នកប្រាជ្ញខាងក្រៅមិនចេះធ្វើចិត្តនឹងឲ្យអស់រាគៈទោសៈមោហៈមិនចេះធ្វើចិត្តនឹងឲ្យអស់បាបបានទេតាល់តែអ្នកប្រាជ្ញដែលមានបញ្ញាពិតបញ្ញាដែលប្រព្រឹត្តទៅក្នុងសម្មាទិដ្ឋិសម្មាសង្កប្បៈទៅអាចធ្វើខ្លួនឯងឲ្យរួចពីបាបបានហើយក៏រួចពីសេចក្តីទុក្ខកណាអញ្ចឹងគឺសំខាន់នៅត្រង់ដែលថាកូនជាមនុស្សឆ្លាតណាជាមនុស្សឆ្លាតជាមនុស្សមានបញ្ញាចេះជួយខ្លួនឯងឲ្យរួចពីបាបចេះជួយខ្លួនឯងឲ្យរួចពីសេចក្តីទុក្ខអានឹងនៅក្នុងសេចក្តីបញ្យលដែលត្រង់ដែលថា
យើងជាមនុស្សល្អនឹងសំខាន់សម្រាប់ខ្លួនឯងណាអត់មានអ្វីអ្វីដតីអាចមកធ្វើឲ្យយើងរួចពីបាបបានទេមាសប្រាក់ច្រើនប៉ុណ្ណាក៏ដោយក៏មិនអាចថាទៅទិញសេចក្តីល្អទិញសទ្ធាទិញការដឹងគុណមាតាបិតាដឹងគុណអ្នកមានឧបការៈគុណលោកគ្រូអ្នកគ្រូមិនអាចនឹងថាទិញសិលដែលជាចំណេះដឹងគុណធម៌អីអីនឹងឲ្យយើងបានទេអត់មានទីផ្សារណាដាក់លក់សទ្ធាដាក់លក់គុណធម៌ដាក់លក់សិលដាក់លក់សេចក្តីល្អអ្នកណាចង់បានជាមនុស្សល្អយកប្រាក់ទៅទិញគឺអត់មានទេគឺតាល់តែឧបនិស្ស័យកូនចៅមានអញ្ចឹងដែលមានតម្លៃជាងប្រាក់ទី1គឺបានកើតមកជាមនុស្សហើយជាអ្នកដែលមានកល្យាណមិត្តដូចជាមេត្តាបិតាលោកគ្រូអ្នកគ្រូដែលមានបំណងចង់ឲ្យយើងជាកូនល្អជាសិស្សល្អនេះអាទឹកចិត្តនឹងសំខាន់ណាស់ណាទឹកចិត្តនឹងគឺមានតម្លៃជាងប្រាក់ណាប្រាក់មិនអាចឲ្យយើងក្លាយជាមនុស្សល្អបានទេណាសឹងតែនាំឲ្យយើងគ្រោះថ្នាក់ក្នុងការប្រព្រឹត្តបាបកម្មផ្សេងៗទៅផងនឹងឯងប៉ុន្តែទឹកចិត្តមេត្តាបិតាលោកគ្រូអ្នកគ្រូនេះណាមានតម្លៃជាងប្រាក់ដែលអាចធ្វើឲ្យយើងទៅជាកូនល្អសិស្សល្អធ្វើឲ្យយើងបានយល់អំពីសភាវៈល្អនៃជីវិតមានតម្លៃជាងប្រាក់អ្វីៗមានតម្លៃជាងប្រាក់ច្រើនទៀតណាស់កុំឲ្យយើងងប់ជ្រប់នៅតែជាមួយនឹងប្រាក់ហើយដូចថាខ្ញុំដឹងហើយលោកគ្រូឲ្យធ្វើបន់បានបន់ធ្វើបាបបានលុយលោកគ្រូធ្វើបន់ធ្វើបាបបានលុយអានឹងឯងគឺលក់ខ្លួនណាកូនចៅដឹងទេធ្វើបាបបានលុយនោះគឺយើងលក់ខ្លួនយើងណាលក់ខ្លួនយើងឲ្យថៅកែបាបដើម្បីយើងបានលុយប៉ុន្តែយើងទៅជាអ្នកបំរើបាបបាត់ទៅហើយទៅយើងថ្លៃធ្នូរឿងអីទៅកើតប្រាក់នឹងជួយមិនរួចទេជួយឲ្យយើងទៅជាមនុស្សថ្លៃធ្នូមិនបានទេព្រោះប្រាក់យើងបានមកពីការប្រព្រឹត្តបាបយើងជាមនុស្សថោកហើយស្រេចមានអីមកជួយយើងរួចទេគឺតល់តែមនុស្សយើងថ្លៃទៅដោយសភាវៈដែលមានតម្លៃដែលអត្តបាយពីខាងដើមកុសលាធម្មាជាសភាវៈល្អដែលខ្លួនឯងហើយអាស្រ័យនៅក្នុងបុគ្គលណាបានធ្វើឲ្យបុគ្គលនឹងឯងទៅជាមនុស្សល្អចឹងគឺយើងមិនអាចមានមាសមានប្រាក់អីទៅទិញសភាវៈល្អនឹងបានទេយើងអាស្រ័យនឹងមេត្តាបិតាលោកគ្រូអ្នកគ្រូកល្យាណមិត្តដែលអាចជួយឲ្យយើងយល់ពីតម្លៃនៃជីវិតហើយបណ្ដោះពូជសេចក្តីល្អនឹងក្នុងចិត្តសន្តានយើងបានសំខាន់សម្រាប់ខ្លួនយើងណាដូចជារឿងនិទានមួយដើម្បីជាគំនិតកូនចៅមានសត្វកង្កែបនៅនឹងស្រះនៅនឹងវត្តប្រសង់ណានៅទុំលើស្លឹកឈូកចឹងឃើញប្រសង់និមន្តទៅបិណ្ឌបានចង្ហាន់មកឆាន់គេគិតថាប្រសង់ស្រួលបានចង្ហាន់ឆាន់ស្រាប់ហ្មងមុនទៅបាទមកឆាន់ហ្មងចឹងអញចង់ធ្វើជាលោកសង្ឃបិណ្ឌបាទកែបហ្នឹងគេនឹកចង់ចឹងស្រាប់តែដល់តែពេលប្រសង់ឆាន់រួចលៀងបាទណាជះទៅវាមានមន់ទៀតមកស៊ីហ្នឹងគេថាមន់នេះស្រួលជាងលោកទៀតបាក់ទៅរោអញ្ចឹងអញចង់ធ្វើមន់វិញចង់ធ្វើមន់ស្រួលជាងលោកនៅពេលនោះមានឆ្កែវាទៅដដើមន់ហ្នឹងមន់ហ្នឹងរត់ទៅខ្លាឆ្កែកែបហ្នឹងគេថាយីឆ្កែនេះខ្លាំងជាងមន់ទៀតណោះមន់ខ្លាចរត់អញ្ចឹងអញចង់ទៅឆ្កែវិញហ្នឹងឯងមានបរិសម្នាក់ដើរទៅឆ្កែនឹងវាហួងហែង
បាយវានឹងចឹងទៅវាឃើញមនុស្សដើរទៅវាខ្លាចថាមនុស្សនឹងដេញវាណាមានដបងនៅដៃផងដូចចឹងវាសាក៏ហឹមដាក់មនុស្សនឹងឯងដើម្បីថាវាមានជាកូមដែរនឹងឯងក៏ហឹមងើលដាក់មនុស្សថាយីអានេះអញមានធ្វើអីវាក៏ហឹមដាក់អញយាដំបងហ្មងឆ្កែឃើញតែយាដំបងរត់ដល់អញ្ចឹងអង្កែទៅឃើញទិដ្ឋភាពហ្នឹងវាថាអូមនុស្សកាន់ដំបងនេះខ្លាំងជាងឆ្កែទៀតវើអញ្ចឹងអញប្រាថ្នាជាមនុស្សកាន់ដំបងដល់ទៅមនុស្សកាន់ដំបងហ្នឹងមកអង្គុយមកស្រះហ្នឹងឯងអង្គុយទៅរុយវាទៅរោមមនុស្សហ្នឹងបក់ចុះបក់ឡើងបក់ចុះបក់ឡើងយីអារុយនេះចង្រៃរោមអញរត់អង្គុយឲ្យស្រួលមិនបានក៏ដើរចេញពីទីកន្លែងហ្នឹងទៅអង្កែបហ្នឹងគេថារុយនេះខ្លាំងជាងមនុស្សកាន់ដបងទៀតអញ្ចឹងប្រាថ្នាជារុយវិញណារកកើតជារុយហើយក៏ស្រាប់តែពេលហ្នឹងរុយគេទៅទុំចង់ច្រមុះអង្កែបហ្នឹងតែហ្មងទៅទុំចង់ច្រមុះអង្កែបអង្កែបហ្នឹងគេលៀនដាប់វឹកចាប់រុយហ្នឹងបានហើយក៏លេបចូលទៅពេលហ្នឹងគេដឹងថាអត់មានណាខ្លាំងជាងអញទៀតទេណាអញ្ចឹងក៏ឈប់ប្រាថ្នាជាស្អីស្អីទៀតហើយនេះជាប់ប៉ុណ្ណឹងហើយឲ្យកូនចៅស្ដាប់អញ្ចឹងទៅនិទានហ្នឹងបានចក្តីថាម៉េចណាសំខាន់ណាស់ណាកូនចៅសំខាន់សម្រាប់ខ្លួនឯងណាយើងកុំចេះតែសម្លឹងប្រៀបផ្ទឹមខ្លួនយើងទៅនឹងអ្នកដតីត្រង់ដែលថាអ្នកដតីមានអីហើយយើងចេះតែកើតទុកត្រង់ដែលថាយើងអត់មានអវ័យអវ័យដូចអ្នកដតីតាមពិតណាយើងមិនចាំបាច់មានអវ័យអវ័យច្រើនទៅដូចអ្នកដតីទេសូមឲ្យតែយើងចេះធ្វើនៅអវ័យដែលយើងមាននេះឲ្យល្អឲ្យសំខាន់សម្រាប់ខ្លួនយើងអានេះឯងដែលកូនចៅត្រូវស្ដាប់ឲ្យយល់នៅក្នុងនិទានជាគតិនឹងឯងណាសំខាន់សម្រាប់ខ្លួនយើងយើងមានភ្នែកយើងអាចមើលអ្វីៗឲ្យបានប្រយោជន៍យើងកុំចេះតែមើលទៅដោយអត់ពិចារណាខាតពេលវេលាខាតការសិក្សារៀនសូត្រខាតការចេះដឹងយើងត្រូវមើលឲ្យបានការចេះដឹងណាមើលមេរៀនលោកគ្រូអ្នកគ្រូដាក់ឲ្យទៅពីព្រោះជីវិតរបស់យើងនៅក្នុងកណ្ដាប់ដៃរបស់យើងណាណាវាសនាអនាគតរបស់យើងនឹងណានៅក្នុងកណ្ដាប់ដៃយើងណាតែយើងមិនប្រឹងណាពេលវេលានឹងត្រូវអស់ទៅណាកូនចៅដឹងទេយើងមិនមែនមានជីវិតរស់នៅច្រើនប្រមាណទៅទេឥឡូវកូនចៅថាស្មើថា20ចុះឥឡូវនៅប្រហែលឆ្នាំទៀតស្លាប់ចង់បានប្រហែលទៀតណា60ហ៎ណា60ឆ្នាំទៀតឲ្យបាន8ទៅណាហ្នឹងហើយបាន60ឆ្នាំទៀតហ្នឹងហើយហើយយើងគិតថាយូរ60ឆ្នាំប៉ុន្តែក្នុងមួយថ្ងៃកូនចៅគេងប្រហែលម៉ោង8ម៉ោងណា1ភាគ3មែនទេអស់1ភាគ3អញ្ចឹងក្រំតែ60ឆ្នាំយើងគិតថាអូយើងនៅ60ឆ្នាំទៀតប៉ុន្តែ60ឆ្នាំហ្នឹងក្រំតែយើងដេកនិយាយពាក្យដេកអញ្ចឹងអស់20ឆ្នាំបាត់ហើយមែនឬមែន1ភាគ3គឺណាហើយនៅពេលដែលយើងគេងហ្នឹងអត់មានបានប្រព្រឹត្តជាប្រយោជន៍អីតាមផ្លូវចិត្តទេក្រំតែយើងសម្រាប់សុខភាពផ្លូវកាយនឹងឯងតែផ្លូវចិត្តគឺភវាំងដែលប្រព្រឹត្តទៅនឹងជាវិបាកអត់មែនប្រព្រឹត្តទៅជាកុសលទេក្រំតែថាអកុសលក៏មិនមែន
ហ្នឹងអកុសលក៏មិនមែនណាតែកុសលសេចក្តីល្អក៏អត់មែនដែរព្រោះនៅពេលដែលគេងលក់ហ្នឹងណាអាហ្នឹងហៅថាវិបាកធ្វើប្រវាំងកកិច្ចនឹងឯងអស់20ឆ្នាំមិនមែនតិចទេណាកូនចៅគិតមើលនៅសល់40ឆ្នាំហើយជិត40ឆ្នាំអាពេលយើងស្រឡាញ់នឹងអស់ប្រមាណទៀតណាយើងគិតមើលតែមួយថ្ងៃអស់ប្រមាណគឺណាពេលដែលយើងមុំម៉ៅក្តៅក្រហាយខឹងស្អប់នឹងអស់ប្រមាណពេលយើងកំណាញ់ពេលយើងច្នែនពេលដែលយើងប្រមាថនឹងអស់ប្រមាណដូច្នេះសេចក្តីល្អក្នុងជីវិតរបស់យើងនៅតិចមែនទេណាបើយើងគិតពីតម្លៃនៃជីវិតបើយើងចេះតែបដោយពេលវេលាដ៏មានតម្លៃអាយុជីវិតរបស់យើងនេះយើងថាស្រឡាញ់ការរស់ហ่ะខំប្រឹងរស់ទទួលទានមានប្រាក់100,000 ដុល្លារ200,000 ដុល្លារតាំងតែពីរៀបការមកភិយាស្វាមីខំរស់ទទួលទានមានបានហើយហ្នឹងទិញដីទិញផ្ទះអីអីប៉ុណ្ណឹងប៉ុណ្ណាមានប្រាក់ប៉ុណ្ណឹងប៉ុន្តែដល់តែពេលយើងឈឺឃើញទេយើងត្រូវចំណាយប្រាក់នឹងឯងយើងឈឺក្បាលឈឺពោះច្រើនឆ្នាំហើយចេះតែលេបថ្នាំអីទៅបាត់ទៅអន់ទៅប៉ុន្តែវាមិនចេះបាត់អីជំងឺអីក៏មិនចេះបាត់ថ្នាំបារាំងថ្នាំខ្មែរអីហើយហ្នឹងឲ្យគ្រូពេទ្យពិនិត្យមើលមហារាជអាថ្នាក់ទី3ហើយដល់ពេលប៉ុណ្ណឹងក៏មិនមែនថាមិនជាបាទេណាគឺថាខំប្រឹងណាក្រែងលោបន្តអាយុជីវិតបានអស់10,000ហើយ10,000ទៀតទៅមកចុះឡើងពេទ្យក្រៅស្រុកនឹងថ្លៃទៀតដំណើរទៅមកទៀតអស់ប្រាក់ដែលសន្សំ20 30ឆ្នាំនឹង200,000ដុល្លារអស់ហើយស្លាប់បដោយគេណាហ្នឹងឯងហើយមើលយើងត្រូវចំណាយទ្រព្យសម្បត្តិដើម្បីរក្សាអាយុជីវិតប៉ុន្តែយើងអត់អាចធានាបានអត់អាចរស់នៅបានហើយសួរថាយើងឲ្យតម្លៃអាយុជីវិតរបស់យើងហ្នឹងគឺវាមានតម្លៃជាងទ្រព្យសម្បត្តិហើយបានយើងសុខចិត្តលះ100,000 200,000ដើម្បីឲ្យបានរស់នេះប៉ុន្តែសួរថាតើយើងយល់រស់នឹងមកធ្វើអីដែលយើងសុខចិត្តលះបង់ទ្រព្យសម្បត្តិច្រើនដើម្បីអាយុជីវិតសួរថាយើងយកអាយុជីវិតនឹងមកធ្វើអីនឹងឯងបើមិនប្រព្រឹត្តទៅដើម្បីចំណេះដឹងនឹងគុណធម៌ទេហើយកូនចៅគិតមើលពេលវេលាតែយើងអត់បានពិចារណាដឹងតែដើម្បីបានទ្រង់អត់បានប្រព្រឹត្តទៅក្នុងចំណេះដឹងនឹងគុណធម៌នឹងទេដើម្បីតែទ្រព្យសម្បត្តិធ្វើបាបក៏ធ្វើនៅអំពើបៀតបៀនអ្នកដតីរំលោភឆ្លៀនពៀនបោកប្រាស់អីសពគ្រប់ទាំងអស់ដើម្បីឲ្យបានប្រាក់ហ្នឹងយើងត្រូវលះបង់ជីវិតណាណែមួយថ្ងៃ24ម៉ោងហ្នឹងគឺយើងត្រូវលះបង់ដើម្បីយើងបានទ្រព្យសម្បត្តិមាសប្រាក់ហ្នឹងដែលយើងអត់ដឹងថាតម្លៃនៃជីវិតរបស់យើងហ្នឹងវាសំខាន់ប៉ុណ្ណាទេយើងលក់ជីវិតរបស់យើងដើម្បីបានប្រាក់មួយថ្ងៃមួយខែមួយឆ្នាំ10ឆ្នាំ20ឆ្នាំគឺថាសុខចិត្តលះបង់ជីវិតដើម្បីបានប្រាក់តែទីបំផុតស្រាប់តែយើងមកលះបង់ប្រាក់ដើម្បីជីវិតទៅវិញឃើញទេហើយប្រាក់ហ្នឹងអត្ថន័យដើម្បីឲ្យយើងបានរស់នៅរហូតទៅណាទីបំផុតជីវិតក៏អស់ប្រាក់ក៏អស់ចំណេះដឹងនិងគុណធម៌អត់មានមានតែការប្រព្រឹត្តបាបកម្មពីវេរាជាមនុស្សអាក្រក់ស្ថិតនៅក្នុងការចងចាំរបស់មនុស្សទាំងឡាយថាជាមនុស្សអាក្រក់ដែលស្លាប់ទៅកុំយកជាគំរូ
គឺជីវិតអត់មានខ្លឹមសារអត់មានន័យអត់មានប្រយោជន៍អីសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសង្គមជាតិអីទៅទាំងអស់ងងឹតទៅតែមកអត់មានពន្លឺភ្លឺស្វាងអីឡើយនេះជាការគិតខុសណាកូនចៅយើងពិនិត្យមើលមនុស្សដែលជាគំរូច្រើនសម្រាប់យើងមានអញ្ចឹងអញ្ចឹងទៅហើយអញ្ចឹងកូនចៅដឹងទេគឺយើងមានជីវិតរស់នៅនឹងវាមានតម្លៃសំខាន់សម្រាប់យើងប៉ុមើដូចជាកូនចៅត្រូវចាយវាយទ្រព្យសម្បត្តិមេដាបៃតានឹងឯងមេដាបៃតាដើម្បីបានទ្រព្យសម្បត្តិនឹងក៏ត្រូវលះបង់ជីវិតគាត់ដើម្បីបានទ្រព្យនឹងណាគឺលះបង់ជីវិតដ៏មានតម្លៃដែលមហាសិទ្ធិមហាមូលធនមហាអ្នកមាននឹងណាគឺស្រឡាញ់ជីវិតណាមិនមែនចង់ស្លាប់ទេណាបើអាចយកទ្រព្យសម្បត្តិមាសប៉ប៉ិនដងទុំឬប៉ិនភ្នំសពើទៅដូរឲ្យបានរស់តទៅទៀតក៏ព្រមដូរដែរណាបើមានណាសុខចិត្តលះបង់ដើម្បីបានអាយុជីវិតនឹងណាហើយមេដាបិតាយើងក៏លះបង់ជីវិតមួយថ្ងៃមួយថ្ងៃនឹងអត់មានយកជីវិតត្រឡប់មកវិញទេណា24ម៉ោងអស់ទៅអត់មានត្រឡប់មកវិញទេគាត់មានតែចាស់ទៅចាស់ទៅណាហើយគាត់លះបង់ជីវិតនឹងដើម្បីអីដើម្បីបានទ្រព្យយកមកឲ្យយើងជាកូនរៀនណាហើយយើងចាយជីវិតគាត់ណាកូនចៅដឹងទេចាយទ្រព្យសម្បត្តិនឹងចាយជីវិតម៉ែចាយជីវិតឪហើយយើងចាយជីវិតម៉ែជីវិតឪនឹងដើម្បីអីណាមើលយើងពិចារណាខ្លួនយើងមើលដើម្បីលេងសើចសប្បាយរីករាយប្រមាថទៅក្នុងជីវិតគឺអត់ខំសិក្សារៀនសូត្រយើងយកជីវិតម៉ែឪយើងមកលេងលបែងថោកទាបផ្សេងផ្សេងសំទេមើលជីវិតម៉ែឪប្រកាសអីដែលយើងបានសិក្សារៀនសូត្រហ្នឹងអានេះត្រូវគិតញើសឈាមម៉ែឪជីវិតមានតម្លៃណាមហាសិទ្ធិមហាមូលធនគឺក៏ចង់រស់ហើយមិនអាចយកមាសប្រាក់លុយកាក់ហ្នឹងដូរអាយុជីវិតបានផងអាយុជីវិតនឹងវាមានតម្លៃស្មើនឹងបុណ្យណាបុណ្យបានរៀបចំឲ្យឪពុកម្ដាយគាត់មានជីវិតណាស្មើនឹងបុណ្យណាហើយគាត់ត្រូវចំណាយជីវិតគាត់ដើម្បីរកទ្រព្យសម្បត្តិឲ្យកូនរៀននៅក្នុងស្រុកទៅក្រៅស្រុកទៀតចំណាយជីវិតម៉ែឪរបស់យើងដោយសេចក្តីប្រមាថដែរឬទេអាហ្នឹងឯងដែលយើងត្រូវគិតអាការដែលយើងគិតយល់នេះឯងជាតម្លៃនៃជីវិតមិនមែនមាសប្រាក់លុយកាក់ទេប៉ុន្តែការគិតយល់គិតត្រូវនេះជាតម្លៃសំខាន់ណាស់ហៅថាសតិសម្បជញ្ញៈដែលជាធัวមានឧបការៈច្រើនអញ្ចឹងគឺនៅលើសមត្ថភាពកូនចៅនឹងឯងនឹងឯងដូចជានិទានរឿងកង្កែបអញ្ចឹងគឺថាយើងត្រូវធ្វើរបស់ដែលយើងកំពុងមាននេះអាយុជីវិតនេះដែលមានតម្លៃសម្រាប់យើងយើងមានភ្នែកហើយយើងប្រើប្រាស់ភ្នែកដើម្បីបានការចេះដឹងយើងប្រើតជារបស់យើងស្ដាប់ដើម្បីឲ្យបានការចេះដឹងគឺថាចំណេះដឹងនិងគុណធម៌យើងប្រើដៃជើងរបស់យើងថ្វាយបង្គំប្រតនត្រ័យថ្វាយបង្គំមេត្តាបិតាយើងប្រើប្រាស់ចិត្តរបស់យើងនេះឯងអប់រំឲ្យបានទៅជាចិត្តល្អមានទឹកចិត្តណាមានទឹកចិត្តទៅរកមេត្តាបិតាប្រកាសគុណមេត្តាបិតានៅពេលដែលយើងថ្វាយបង្គំគាត់នឹងយើងប្រកាសថាកូនសូមប្រកាសថាមេត្តាបិតាពិតជាព្រះអរហន្តរបស់កូនមែនទោះជាកូនមិនមានអ្វីតបស្នងសងគុណលោកទាំងពីរក៏ដោយប៉ុន្តែកូនបដិញ្ញាខំធ្វើជាកូនល្អ
របស់មេត្តាបិតានឹងឯងជាការប្រកាសគុណមេត្តាបិតាអពេកស្រក់ទឹកភ្នែកចឹងស្រក់ទឹកភ្នែកក្រំតែកូនចេះសំពះថ្វាយបង្គំប៉ប៉ុណ្ណឹងក៏អត់ចង់ទៀនទេអីបានពីយើងទេយើងបានវាលើសពីគាត់បានទៅទៀតឲ្យតែកូនគាត់បានសុខអានេះដែលយើងជាកូនចៅត្រូវយល់ហើយការយល់នេះឯងកូនចៅតែចង់ប្រាថ្នាជាពុទ្ធក៏បានដែរគឺការដឹងគុណមេត្តាបិតានេះមានតម្លៃណាស់ចង់ប្រាថ្នាជាព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធជាបុគ្គលដ៏ប្រសើរលើសលោកក៏បានដោយអំណាចកតញ្ញុតាធម៌ព្រោះកាលណាវិញយើងចេះយល់តម្លៃគុណមេត្តាបិតាគុណគឺសេចក្តីល្អកាលណាបើយើងយល់ដឹងថាគុណគឺសេចក្តីល្អយើងមិនមែនទុកសេចក្តីល្អនឹងឲ្យនៅតែក្នុងអ្នករតីទេយើងនឹងសមាទានកាន់យកអរតនីសេចក្តីល្អឲ្យពោពេញនៅក្នុងចិត្តសន្តានរបស់យើងព្រោះយើងស្រឡាញ់សេចក្តីល្អពេលដូចយើងឃើញអ្នករតីប្រើទូរស័ព្ទនឹងស្រឡាញ់យើងមុខតែសំលុយទិញទូរស័ព្ទអីហ្នឹងឧទាហរណ៍ណាយើងឃើញគេស្លៀកពាក់អីចឹងអលង្ការអីចឹងបើយើងមានសមត្ថភាពយើងសំលុយកដើម្បីប្រើប្រាស់នៅរបស់នឹងដោយសារយើងស្រឡាញ់អានេះជាឧទាហរណ៍ទេដើម្បីបញ្ជាក់ថាបើយើងចេះស្រឡាញ់សេចក្តីល្អដែលមានក្នុងអ្នកដទៃបើមេត្តាបិតាមិនមានសេចក្តីល្អទេធ្វើម៉េចចិញ្ចឹមយើងរស់ធ្វើម៉េចឲ្យយើងសិក្សារៀនសូត្របើលោកគ្រូលោកអ្នកគ្រូមិនមានបំណងឲ្យយើងជាមនុស្សល្អទេតើគាត់ខំបង្ហាត់បង្រៀនយើងរៀបចំកម្មវិធីនេះធ្វើអីមានបំណងឲ្យយើងបានសេចក្តីសុខដូច្នេះយើងឃើញសេចក្តីល្អនឹងឲ្យយើងរស់ហាសេចក្តីល្អនឹងឲ្យយើងបានសុខហាមេត្តាបិតាចេះតែចាស់ទៅចាស់ទៅទុកឲ្យកូនចៅមានចំណេះវិជ្ជានឹងស្នងគាត់នៅចិញ្ចឹមយើងជំនួសគាត់គឺការចេះដឹងរបស់យើងនេះឯងជាញើសឈាមរបស់មេត្តាបិតាណែដៃជើងយើងនេះជាមរតករបស់មេត្តាបិតាហើយណាដែលគាត់ឲ្យកំណើតមកហើយគាត់ខំចិញ្ចឹមបីបាច់មើលថែនឹងភ្នែកយើងតិចយើងអវយវៈយើងសពគ្រប់នឹងជាមរតករបស់ម៉ែឪយើងត្រូវថែរក្សាឲ្យបានល្អប្រើប្រាស់ឲ្យជាប្រយោជន៍ជាទីបំផុតដល់យើងយល់ថាអូគុណគឺសេចក្តីល្អរបស់មេត្តាបិតាល្អណាស់ល្អគឺថាមានតម្លៃសម្រាប់ឲ្យយើងរស់ដូច្នេះដោយអំណាចដែលយើងចេះស្រឡាញ់សេចក្តីល្អយើងក៏អរតនីសេចក្តីល្អនឹងមកបណ្ដោះបណ្ដាលក្នុងជីវិតរបស់យើងយើងក៏បានទៅជាកូនល្អដែរជាមួយមិត្តភ័ក្តិនឹងឯងយើងក៏ទៅជាមនុស្សល្អជាមួយនឹងក្រុមគ្រួសារជាមួយភរិយាស្វាមីមានកូនប្រុសស្រីក៏ទៅជាមេត្តាបិតាល្អបដិញ្ញាថាជីវិតរបស់យើងតទៅមុននឹងចាកលោកត្រូវតែជាមនុស្សល្អសូមអនុមោទនីបណ្ណាដូច្នេះសេចក្តីនៃពធដែលចូលរួមនៅក្នុងប្រធានបទគឺថាក្នុងលោកនេះមិនមានអ្វីដែលសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អនិយាយឲ្យខ្លីមកថាមនុស្សល្អសំខាន់ជាងអ្វីៗទាំងអស់បណ្ណាហើយនឹងបង